ការប្រើប្រាស់ select table select row select column បាទអញ្ចឹងយើងមើល select table គឺជាការបាទ select លើតារាងបាទអញ្ចឹងយើងមើលគឺយើងអាចបង្កើត table សិនមកឧទាហរណ៍ខ្ញុំ select យក table ប៉ុណ្្នឹងបាទអញ្ចឹង select table ហ្នឹងមានន័យថា select តារាងទាំងអស់តែម្ដងអញ្ចឹងយើង select លើនេះក៏បានឬក៏យើងចុចលើត្រង់នេះមួយទៀតគឺយើង select លើនេះពាក្យថាបាទ layout រួចយើង select លើនេះពាក្យថា select រួចយកពាក្យថា select table បាទអញ្ចឹងយើង select បាន table ទាំងអស់ហើយអញ្ចឹងយើងបករៀនមួយទៀតអំពីបាទ select row គឺជាការ select ចុចលើតារាងជួរដេកអញ្ចឹងមានន័យថាទី1គឺយើង select លើ page layout ហ្នឹង click line select ហ្នឹងយកពាក្យថា row បាទអញ្ចឹងវា select ទាំងអស់ហើយឬក៏យើងចង់ select តែមួយហ្នឹងគឺយើងដាក់ cursor កន្លែងហ្នឹងមករួចយកពាក្យ layout ហ្នឹងយកពាក្យ select មកយកពាក្យ row ចុះពេល select មួយទេចុះយើងចង់ select 2គឺយើង select 2ចេះមករួចយក select ហ្នឹងយកបាទ select row ចុះវា select ឆ្វេងអញ្ចឹងឬក៏ម្យ៉ាងទៀតយើងដាក់ mouse ហ្នឹងខាងឆ្វេង table ហ្នឹងឲ្យចេញនិមិត្តសញ្ញាបាទព្រួញនេះយើងដាក់ចេញសញ្ញាព្រួញចេះclick ចឹងមួយ click ចេះមួយឬក៏ click click ជាប់មកអូចុះក្រោមចឹងមកហ្នឹងហៅ select row បាទយើងមើលមួយទៀតអំពី select column គឺជាការ select នៅលើតារាងជួរឈរបាទអញ្ចឹងទី1គឺយើង select លើមិញឲ្យវាចេះមួយមករួចយក layout រួច click line select ហ្នឹងយកពាក្យ column អញ្ចឹង select តែ column ហ្នឹងមួយទេចុះបើយើងត្រូវការ select 2គឺយើងដាក់2ចេះមករួចយកពាក្យថា select យក select column បាទចេះ select 2ឬក៏យើងដាក់សញ្ញាព្រួញចេះយើងមើលរៀងសញ្ញាព្រួញពណ៌ខ្មៅនេះ clear ជាប់អូសមកចង់បាន2យក2មកអញ្ចឹងយើង select ហ្នឹងដើម្បីអីរៀន select ហ្នឹងគឺដើម្បីនេះរៀនដល់ design នេះឧទាហរណ៍ទៅយើងដាក់ពណ៌ដាក់អីទៅវាមកហ៎មានន័យថាយើងដាក់យ៉ាងម៉េចមកអញ្ចឹងអញ្ចឹងបើយើងត្រូវការរៀន select row ដូចគ្នាដែរពេលយើង select អញ្ចឹងហើយយើង click លើហ្នឹងមកវាចាក់មកវាមកតាម row អញ្ចឹងយើងត្រូវរៀន select ហ្នឹងមុន